ក្រសួងព័ត៌មានស្នើឲ្យម្ចាស់ស្ថានីយ៍ទូរទស្សន៍ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ពិនិត្យឡើងវិញមុននឹងចុះកិច្ចព្រមព្រៀងផ្សាយពាណិជ្ជកម្មដោយឈលលើមូលដ្ឋានវិជ្ជាជីវៈ អាយុដំនេតភេត្រារដ្ឋមន្ត្រីក្រសួងព័ត៌មានស្នើឲ្យម្ចាស់ស្ថានីយ៍ទូរទស្សន៍ម្ចាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ពិនិត្យឡើងវិញមុននឹងចុះកិច្ចព្រមព្រៀងផ្សាយពាណិជ្ជកម្មដោយឈលលើមូលដ្ឋានវិជ្ជាជីវៈសីលធម៌សង្គមនិងការទទួលខុសត្រូវសង្គមអាយុដំនេតភេត្រាបានធ្វើការណែនាំចំនួន 4 ចំណុចនៅក្នុងកិច្ចប្រជុំពិភាក្សាលើការផ្សព្វផ្សាយពាណិជ្ជកម្មតាមបណ្ដាញទូរទស្សន៍ 1. សូមបញ្ឈប់កុំប្រើប្រាស់រូបភាពនៃការហៅមនុស្សឡើងលើឆាកតន្ត្រីនិងសង្វៀនប្រដាល់ដើម្បីពិសាស្រាបៀរហើយផ្សព្វផ្សាយ 2. ពិធីករពិធីការនីដែលជាមនុស្សមានឥទ្ធិពលលើបណ្ដាញផ្សព្វផ្សាយកុំប្រើប្រាស់រូបភាពគោះកំពុងស្រាបៀរពិសានិងផ្សាយលើកញ្ចក់ទូរទស្សន៍និងបណ្ដាញសង្គម 3. ដោនឡូតថ្នោតអេបអេឡូវនេះលោកអ្នកនឹងទទួលបានទាំងព័ត៌មាននិងឱកាសលេងកម្សាន្តយ៉ាងសម្បូរបែប 3. ការផ្សព្វផ្សាយពីពាណិជ្ជកម្មស្រាបៀរចាំបាច់ត្រូវភ្ជាប់នឹងសារអប់រំសុខភាពពីសារគ្រឿងស្រវឹងសូមកុំបើកបរពីសារគ្រឿងស្រវឹងដោយការទទួលខុសត្រូវដើម្បីធ្វើឲ្យមានតុល្យភាពនៃការផ្សាយពាណិជ្ជកម្មនិងសារអប់រំ 4. ស្នើម្ចាស់ស្ថានីយ៍ទូរទស្សន៍និងម្ចាស់ប្រព័ន្ធផ្សព្វផ្សាយទាំងអស់ជួយផ្សាយសារអប់រំផ្សេងៗទាក់ទងនឹងគ្រឿងស្រវឹងការប្រយុទ្ធប្រឆាំងគ្រឿងញៀននិងការប្រឆាំងការជួញដូរមនុស្ស អាយុដំរដ្ឋមន្ត្រីបានស្នើសុំកុំឲ្យមានការប្រើប្រាស់សារដែលរំលោភលើសិទ្ធិអ្នកប្រើប្រាស់គុំជំរុញលើកទឹកចិត្តឲ្យពិសារគ្រឿងស្រវឹងដើម្បីទទួលបានរង្វាន់និងជាមោទនភាពដែលបានជួយអ្វីមួយតាមរយៈពិសារស្រាបៀរនិងគ្រឿងស្រវឹងផ្សេងៗពិធីករពិធីការនីគួរតែប្រើប្រាស់នៃសារដែលអព្យាក្រឹតគុំជ្រុលហួសហេតុពេក